បាទអឺក៏ពិតមែនទែនទៅស្ថានភាពនៃបំណុលវ័ណ្ឌកវាកើតឡើងចេញជាពី3កត្តាធំធំកត្តាទី1គឺកត្តាទាក់ទងជាមួយនឹងអឺម៉ាក្រូសេដ្ឋកិច្ចការទាក់ទងជាមួយនឹងគ្រោះធម្មជាតិសេដ្ឋកិច្ចមានបញ្ហាមួយចំនួនដែលនាំឲ្យគាត់ស្ថិតនៅក្នុងកម្ចីវ័ណ្ឌកកត្តាទី2ក៏យើងអាចនិយាយបានដែរថាដោយសារតែកត្តាស្ថាប័នដែលផ្ដល់កម្ចីស្ថាប័នធនាគារហ្នឹងគាត់មានឈរនៅលើទស្សនវិស័យនិងបេសកកម្មក្នុងការការពារអតិថិជនរបស់ខ្លួនឲ្យគេចផុតពីកម្ចីវ័ណ្ឌកនេះមិនចុងក្រោយក៏ត្រូវការការចូលរួមពីអតិថិជនដែរសុទ្ធតែតើអតិថិជនគាត់ត្រូវបំពេញតួនាទីនិងកាតព្វកិច្ចគាត់បែបណាដើម្បីឲ្យគាត់ខ្លួនគាត់នឹងអាចគេចផុតពីកម្ចីវ័ណ្ឌកជាងខ្ញុំអាចលើកអំពីអតិថិជនដើម្បីអាចឲ្យគាត់ថាតើក្នុងក្នុងឋានៈរបស់គាត់ជាអតិថិជនគាត់គួរមានកាតព្វកិច្ចនិងភារកិច្ចអីខ្លះដើម្បីធ្វើឲ្យខ្លួនគាត់បន្តរួចផុតពីបំណុលវ័ណ្ឌកខ្ញុំមាន5ចំណុចធំធំនៅក្នុងហ្នឹងទី1ការដែលសម្រេចចិត្តក្នុងការខ្ចីប្រាក់ព្រោះអតិថិជនកាលណាគាត់មានបញ្ហាគាត់ត្រូវការប្រាក់គាត់ត្រូវទៅកម្ចីពីបងប្អូនពីធនាគារឬក៏ពីមីក្រូហិរញ្ញវត្ថុឬក៏ពីស្ថាប័នផ្សេងទៀតដែលអាចផ្ដល់កម្ចីគាត់បានអញ្ចឹងតើគិតខ្លួនឯងថាតើអឺតើហេតុអ្វីបានជាខ្លួនសម្រេចចិត្តត្រូវការលុយនេះតើយើងចង់ប្រើប្រាស់ប្រាក់កម្ចីនឹងក្នុងគោលបំណងដែរហើយគោលបំណងនឹងអាចឲ្យយើងអឺទទួលបាននៅប្រាក់ចំណេញពីគោលបំណងដែរអញ្ចឹងនេះគឺជាចំណុចសំខាន់មួយចំណុចទី2ខ្ញុំគិតថាអតិថិជនគួរយល់ដឹងខ្លួនឯងប្រជាពលរដ្ឋទូទៅគួរយល់ដឹងខ្លួនឯងថាតើគាត់មានលទ្ធភាពនៅក្នុងការបង់សងកម្ចីដែលគាត់បានខ្ចីមកអញ្ចឹងត្រូវរៀបចំត្រូវពិនិត្យមើលថាតើអឺប្រាក់ចំណូលរបស់គាត់នៃមុខរបរនីមួយៗដែលមាននៅក្នុងគ្រួសាររបស់គាត់ប្រាក់ចំណាយដែលគាត់ចាយជាប្រចាំថ្ងៃប្រចាំសប្តាហ៍និងប្រចាំខែហើយគាត់ធ្វើការទូទាត់តើនៅសល់សាច់ប្រាក់ប៉ុន្មាននៅក្នុងគ្រួសារដើម្បីជាសាច់ប្រាក់ក្នុងការបង់សងកម្ចីទៅឲ្យស្ថាប័នធនាគារឬក៏មីក្រូហិរញ្ញវត្ថុដែលគាត់សម្រេចចិត្តជួយប្រាក់ចំណុចទី3អ្វីដែលសំខាន់គឺការជ្រើសរើសស្ថាប័នអ្វីដែលខ្ញុំចង់ផ្ដល់ជាយោបល់នោះគឺថាអតិថិជនគួរយល់ដឹងអំពីលក្ខខណ្ឌនៃការសងប្រាក់រយៈពេលចេញប្រាក់រយៈពេលសងប្រាក់និងអត្រាការប្រាក់វាជាចំណុចសំខាន់ពីព្រោះយើងត្រូវយល់ដឹងថាតើបើយើងខ្ចីប្រាក់គេ1000ដុល្លារតែយើងអាចខ្ចីបានរយៈពេលប្រហែលខែហើយតាមក្នុងមួយខែយើងត្រូវសងគេប្រហែលសងការប្រាក់សងប្រាក់ដើមតែការប្រាក់ដើមប្រហែលហើយអត្រាការប្រាក់ដែលគេកំណត់យកពីយើងប្រហែលនេះគឺជាចំណុចសំខាន់ចំណុចទី4ត្រូវគិតថាកម្ចីមិនមែនមិនជាអំណាចទេជាងអ្នកបងប្អូនទាំងអស់ដែលដែលជាអតិថិជនគាត់ត្រូវយល់ថា OK តែកាលណាគាត់ខ្ចីគេគាត់ត្រូវសងគេត្រឡប់មកវិញណាទាំងប្រាក់ដើមនិងការប្រាក់ជាងមិនមែនជាអំណាចទេជាងមុននឹងគាត់សម្រេចចិត្តខ្ចីប្រាក់ពីស្ថាប័ននោះគាត់ត្រូវយល់ឲ្យបានច្បាស់ឬក៏គាត់អាចស្វែងរកអ្នកប្រឹក្សាថាតើគាត់គួរសម្រេចចិត្តខ្ចីអត់នៅក្នុងគម្រោងមកបាទហើយចំណុចចុងក្រោយទាក់ទងជាមួយនឹងជាក៏ជាចំណុចសំខាន់ដែរគួរជៀសវាងការខ្ចីប្រាក់ដើម្បីសងទៅលើបំណុលដែលខ្លួនបានខ្ចីព្រោះវាវាវាជាចំណុចសំខាន់ព្រោះបងប្អូនយើងមួយចំនួនឃើញថាភាគច្រើនគាត់ប្រើប្រាស់ប្រាក់កម្ចីមិនបានល្អប្រើប្រាស់បំណុលមិនបានល្អហើយមិនបានប្រយ័ត្នប្រយែងគាត់ចុងក្រោយគាត់ថាមិនអីទេនៅពេលដែលត្រូវការសងប្រាក់ពីគេគាត់ទៅរកអ្នកផ្សេងទៀតប៉ុន្តែអ្នកផ្សេងទៀតនោះគាត់មិនបានចាប់អារម្មណ៍ទៅលើលក្ខខណ្ឌអីផ្សេងមួយចំនួនអត្រាការប្រាក់អីទេព្រោះគាត់ត្រូវការប្រាក់ដើម្បីបង្វិលសងស្ថាប័នចាស់មួយផ្សេងទៀតចំណុចហ្នឹងក៏អាចធ្វើឲ្យគាត់ឈានជើងចូលទៅក្នុងបំណុលរបស់គាត់ដែរអញ្ចឹងហើយបានជាស្ថាប័ន AMK ផ្ទាល់យើងបានគិតគូរទៅដល់ចំណុចនេះមែនមែនទែនទៅយើងបានព្យាយាមផ្ដល់នៅអត្ថប្រយោជន៍ជាច្រើនដល់អតិថិជនរបស់ខ្លួនព្រោះយើងយល់ដឹងថាយើងមិនចង់ឲ្យ អតិថិជនរបស់ខ្លួនដែលខ្ចីប្រាក់ទៅនោះមានបញ្ហាហើយឈានជើងឈានចូលទៅក្នុងបំណុលវណ្ឌកទៀត ជើងមេឃើញពន្លឺថ្ងៃគ្រប់គ្នាមានក្តីស្រមៃអនាគតនៅក្នុងដៃដៃក្តាប់វាសនាទឹកដីខ្មែរស្រស់បំព្រង AMK សេវាហិរញ្ញវត្ថុនៅជិតលោកអ្នកបំផុត។